ភ្លៀងកក់ខែគឺជាដំណក់ទឹកភ្លៀងដែលលាយជាមួយនឹងកំហាប់អាស៊ីតខ្ពស់កំហាប់អាស៊ីតបានធ្វើឲ្យដីឡើងជូរបង្កទៅជាមេរោគសម្រាប់មនុស្សសត្វជាពិសេសធ្វើឲ្យរុក្ខជាតិប្រឈមនឹងបញ្ហាមេរោគជាច្រើនដូចជាមេរោគក្រាការរលាកស្លឹកឬរលាកបណ្ដូលធ្វើឲ្យដំណាំផ្អាកទទួលការបឺតស្រូបសារធាតុចិញ្ចឹមធ្វើឲ្យដំណាំមានភាពទន់ខ្សោយនៅក្នុងការធ្វើរស្មីសំយោគនិងផលិតក្លរ៉ូហ្វីលមិនតែប៉ុណ្ណោះទឹកភ្លៀងកក់ខែក៏បង្កនៅពពួកសត្វល្អិតជាច្រើនប្រភេទដែលមកយាយីដំណាំអស់លោកអ្នកផងដែរជាដំណោះស្រាយប្រជាកសិករពុំគួរសម្រុកប្រើជីគីមីឬប្រើថ្នាំពុលថ្នាំព្យាបាលមេរោគនាំអស់លុយខាតពេលវេលាច្រើនពេកនោះទេដំណោះស្រាយល្អបំផុតគឺធ្វើឲ្យ pH មានលំនឹងល្អតាមរយៈកំបោរសកសិកម្មកំបោរសកសិកម្មមានតួនាទីសំខាន់នៅក្នុងការរក្សាលំនឹង pH ជាពិសេសបន្សាបជាតិអាស៊ីតធ្វើឲ្យដំណាំមានភាពធន់ដុះឫសថ្មីបឺតស្រូបសារធាតុចិញ្ចឹមល្អជាពិសេសនោះគឺកំបោរសកសិកម្មបានកម្ចាត់ក្លិនកម្ចាត់មេរោគនិងបាក់តេរីមិនល្អនៅក្នុងទឹកនិងក្នុងដីបញ្ជាក់ចំពោះប្រភេទដំណាំផ្សេងគ្នាកម្រិត pH គឺខុសគ្នាចំពោះប្រភេទដីដែលខុសគ្នា pH ក៏ខុសគ្នាដែរដើម្បីទទួលបាននូវភាពសុក្រឹតនិងការចំណេញថវិកានោះសូមធ្វើការពិនិត្យ pH ដីជាមុននិងធ្វើការប្រឹក្សាយោបល់ជាមួយជំនាញដែលមានភាពច្បាស់លាស់ជាទីបំផុត Clinic កសិកម្មសេរីធ្វើការពិនិត្យដីទឹករោគ pH ដោយឥតគិតថ្លៃសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទនិង Telegram ខាងក្រោម068 42 0808សូមអរគុណ